កណាដីកន្ធោដៃយើងដៃយើងជំនាញកលលភិជមានតម្លៃសិល្បៈបន្ថែមពីលើតម្លៃសិប្បកម្មនិងឧស្សាហកម្មហើយវាបានក្លាយជាជំនាញដ៏កម្រមួយសម្រាប់សិល្បៈខ្មែរនៅសហរដ្ឋអាមេរិក Yari Levon, thank you so much and congratulations on the 2015 NEA National Heritage Fellowship. Right. Thank you. Thank you. Thank you very much. លោក Yari Levon ជ័យលាភីរង្វាន់ National Endowment for the Art កំពុងថែរក្សាជំនាញនេះនិងផ្ទេរទៅដល់មនុស្សជំនាន់ក្រោយលោក Yari បានបង្រៀនសិស្សពីថ្នាក់មធ្យមសិក្សាដល់ឧត្តមសិក្សានៅទីក្រុង Lower Rhode Massassett ជារដ្ឋដែលលោកបានរស់នៅតាំងពីឆ្នាំ2001លោកបានថ្លែងថាសบายចិត្តរាល់ថ្ងៃគឺទី1ខ្ញុំបានចែករំលែកជំនេះវិជ្ជាទៅដល់មនុស្សជាតិគ្រប់សាសន៍ប៉ុន្តែក្នុងនាមជាសិល្បៈខខ្មែរណាជាសិល្បៈខ្មែរនៅទីក្រុង Lowell លោក Yari បានបង្កើតស្នាដៃជាច្រើនរួមមានលោកកលាលភិជនុតអូសមានផ្សែងតិចតួចដល់កម្រិតដែលអនុញ្ញាតឲ្យមាននៅក្នុងទីក្រុងនេះនៅឆ្នាំ2012និងរូបសំណាកជនភៀសខ្លួនខ្មែររូបចម្លាក់ហ្នឹងយើងខ្ញុំធ្វើនឹងក្នុងន័យតំណាងឲ្យជនភៀសខ្លួនខ្មែរយើងដែលមកតាំងទីលំនៅនៅប្រទេសទី3មានរូបក្មេងឈានជើងចេញពីខ្លោងទ្វារមកហ្នឹងគេថាកំពុងតែឈានជើងចេញដើម្បីស្វែងរកសេរីភាពហើយហ្នឹងលោក Yari បានចូលរៀនផ្នែកសិល្បៈសូនរូបឬកលាលភិជនៅសាលារចនាខេមរៈនៅឆ្នាំ1971លោកក៏ចេះគូររូបផងដែរលោកបានធ្វើការជាអ្នកគូររូបថ្លុកសម្រាប់កសែតកម្ពុជានៅក្រោមការកាន់កាប់របស់វៀតណាមក្រោយការដួលរំលំនៃរបបខ្មែរក្រហមនៅឆ្នាំ1979ជំនាញកលាលភិជបានជួយឲ្យលោក Yari រួចជីវិតពីរបបខ្មែរក្រហមដែលបានសម្លាប់មនុស្សអស់ជាង1,700,000នាក់លោកបានថ្លែងថានិយាយរួមមកខ្ញុំបានតម្រេះនឹងឯងដែលជួយជីវិតខ្ញុំពេលហ្នឹងនៅក្រៃសហករហ្នឹងគេបង្កើតលោកក្បឿងមួយមុនដំបូងគេមិនទាន់ហៅខ្ញុំទេពួកមូលដ្ឋានគេនឹងគេអ្នកធ្វើបណ្ដៃធ្វើវាអត់កើតធ្វើទៅវាចេះតែលំធ្វើឡហ្នឹងទៅវាចេះតែលំពីបេដងណាហើយឡមិនតូចណាឡប៉ុណ្ផ្ទះនោះលោក Yari ដែលត្រូវធ្វើការដោយពាក់វ៉ែនតាមយុបបានខ្លាចជាគោលដៅតាមដានកំតិចរបស់ក្រុមខ្មែរក្រហមព្រោះពួកគេយល់ថាបញ្ញវន្តដែលមានតែចំណេះដឹងគ្មានចំណេះធ្វើនឹងជាសត្រូវរបស់បដិវត្តម្ដែងមិនបានជាពាក់វ៉ែនតាឡយអញ្ចឹងមិនព្រមដោះបាទខ្ញុំប្រាប់ថាខ្ញុំពាក់វ៉ែនតានេះមិនមែនពាក់សម្រាប់លយទេគឺផ្នែកខ្ញុំមានរោគខ្ញុំពាក់ដើម្បីឲ្យវាមើលឃើញច្បាស់ខ្ញុំហៅថាវ៉ែនតារោគខ្ញុំអត់ហ៊ានប្រាប់គេថាជាវ៉ែនតាមញោបអីទេវាខ្លាចលោកវាស្ដាប់បានបាទដល់អញ្ចឹងទៅថាអូផ្នែកណៃផ្នែកម្ដាយមើលមិនត្រូវច្បាស់តើពាក់វ៉ែនតាហ្នឹងបានច្បាស់ហើយថាបាទខ្ញុំតបពាក់វ៉ែនតានោះបានមើលឃើញមកខ្ញុំធ្វើការកើតនៅឆ្នាំ1984លោក Yari និងក្រុមគ្រួសារបានភៀសខ្លួនទៅជំរំដោយគេចោទថាលោកបានចូលជាមួយក្រុមខ្មែរសេរីដែលជាចលនាមួយនិយមលោកសេរីហើយប្រឆាំងនឹងរបបដែលគ្រប់គ្រងដោយរបបកុម្មុយនីសវៀតណាមចំណេះនេះបានជួយដល់ជីវភាពគ្រួសារលោកនៅជំរំជីដែនខ្មែរថៃពេលមកតាំងទីលំនៅជាថ្មីនៅទីក្រុង Lowell រដ្ឋ Massachusetts ជំនាញរបស់លោកត្រូវបានទទួលស្គាល់ហើយលោកទទួលបានអាហារូបករណ៍មនុស្សបណ្ដាជំនាញបន្ថែមនៅសាកលវិទ្យាល័យ Harvard Kids are hanging out the window yelling Hi Mr. Yari like they were so excited to see him អ្នកស្រីជាគីមីលឺជាគ្រូសិល្បៈនៅសាលា Fine Art មកងៀត22ឆ្នាំមកហើយអ្នកស្រីបានដឹងថាលោក Yari គឺជាតារាពិសេសសម្រាប់សិស្សនៅសាលានេះ
Also during the graduate class, it's not just ceramics. We also ហើយពេលប្រឡងឡើងថ្នាក់ក្រៅពីរៀនសូនរូបយើងនិយាយអំពីប្រវត្តិសាស្ត្រកម្ពុជាសិស្សនិស្សិតមានឱកាសទៅទីក្រុងខ្មែរពួកគេទិញអីញ៉ាំនៅភោជនីយដ្ឋានខ្មែរហើយគេបានឆ្លងកាត់បទពិសោធន៍ខាងវប្បធម៌របស់ខ្មែរនាងគីលៀនសេងឡឺជាសិស្សនៅសាលាសិល្បៈនេះដែលកំពុងសូនចានទី2របស់នាងដែលជារូបសូនដែលងាយធ្វើប៉ុន្តែនៅពេលចេះស្ទាត់នាងនឹងសូនរូបសត្វដែលនាងស្រឡាញ់I probably make like ខ្ញុំនឹងសូនរូបសេះព្រោះសេះជាសត្វស្អាតនិងសង្ហាខ្ញុំនឹងសប្បាយចិត្តធ្វើរូបសេះនេះនៅសិស្សសុគៀងគ្រូរៀននៅសាលាសិល្បៈនេះបានមកដល់សហរដ្ឋអាមេរិកនៅឆ្នាំ2007អ្នកស្រីរៀនសូនរូបដើម្បីយកចំណេះនេះទៅបង្រៀនបន្តដល់កូនសិស្សអ្នកស្រីថាលោក Gary មានវិធីបង្រៀនល្អពេញចិត្តនឹងស្នាដៃមិញនេះទេរំពេញរំពេញថានឹងហើយឥឡូវទៅមករៀនធ្វើមានថាសบายទេក្នុងការធ្វើចានទីដំបូងធ្វើលើកទី1ជាមួយគាត់ទីរៀងពិបាកមិនកើតដល់ពេលឈរមើលទៅនឹងមានទាំងរបៀបខ្លះខ្លះយើងលុញវាបន្តិចទៅទេសម្បាញ់នឹងវាមានជាតិដីភពដីអីបបិចបបាច់ចឹងទៅដល់ពេលយើងលុញទៅដីវាហាប់ល្អលោក Gary Levan បានដឹងថាខ្មែរមានចំណេះដឹងខាងកលាលភិនេះតាំងពីសតវត្សទី9ប៉ុន្តែសឹងតែបាត់មួយរយៈក្រោយពីនរាសសម័យអង្គរចំណេះនេះត្រូវបានស្ដារឡើងវិញនៅពេលអ្នកប្រវត្តិសាស្ត្របារាំងបង្កើតជំនាញកលាលភិនៅសាលារចនាខេមរៈនៅឆ្នាំ1969អ្នកសិស្សជាគីនៅលោក Gary ទទួលស្គាល់ថាការធ្វើកលាលភិដោយដៃបែបនេះមិនស្ញះការផលិតចានឆ្នាំងនិងគ្រឿងបុកសាឡែនជាលក្ខណៈឧស្សាហកម្មដោយដូចគ្នាច្រើនលាននោះទេប៉ុន្តែកលាលភិដែលសិស្សធ្វើដោយដៃទាំងនេះមានតម្លៃសិល្បៈពិសេសគ្មានពីរមិនដូចការផលិតលក្ខណៈឧស្សាហកម្មដោយចាក់ពុម្ពនោះឡើយអ្នកស្រីមីលឺបានបន្ថែមថាហេតុនេះរបស់ធ្វើដោយដៃត្រូវមានតម្លៃជាងពីព្រោះមិនមែនចំណាយសម្រាប់តែរបស់នោះទេត្រូវគិតពីបទពិសោធន៍ស្នាដៃបង្កើតសិល្បៈនិងបុគ្គលិកលក្ខណៈពីព្រោះថាពេលអ្នកបង្កើតស្នាដៃសិល្បៈអ្នកបញ្ចូលនិស្ស័យរបស់អ្នកទៅក្នុងនោះដែរចំណេះធ្វើកលាលភិដោយដៃនិងដុតដោយលោអស់មានពលឹងសិល្បៈគឺជាប្រភពដើមនៃចំណេះដឹងខាងផលិតកម្មគ្រឿងបុកសាឡែនលក្ខណៈឧស្សាហកម្មដោយចាក់ពុម្ពនិងដុតលោអគ្គិសនីលោក Gary សង្ឃឹមថាមនុស្សជំនាន់ក្រោយនឹងរក្សាតម្លៃនេះបានជារៀងរហូតរាយការណ៍ពីទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA